អញ្ចឹងជាតិមុនមុនខ្ញុំដឹងរឿងផ្សេងជាតិនេះខ្ញុំមិនធ្លាប់ដឹងរឿងនេះអញ្ចឹងចង់ដឹងដំណើរក្នុងព្រៃលើកនេះសូមឲ្យតែដឹងបានដែរអាចបានអីទេអ្វីដែលមនុស្សមិនធ្លាប់ដឹងមិនធ្លាប់ឃើញសូមឲ្យជួបតែដំបូងអត់ទេលោកដើរចូលបន្តិចបន្តិចទៅវាមិនតាន់អីទេនៅមានមនុស្សណាឡៃទៅមានគ្នាដែរ7 8នាក់ណាមិនតែឯងទេហ្មងទេក្រោយមកចេះតែបែកគ្នាតែ ណា បែកគ្នាទៅយើងចេះតែនៅតែខ្លួនមួយទៅដល់តែខ្លួនមួយហ្នឹងវាភ្ញាក់ខ្លួនវាជ្រៅហើយប្រហែល30គីឡូអីពីដីដែរពីព្រៃពីពីទីប្រជុំជនហើយ កណា អញ្ចឹងដល់ឃើញថាបកកោយដូចជាមិនគួរទេមានតែមុខ កមាទោព្រះអង្គពេលហ្នឹងបញ្ជនប៉ុន្មានហើយ កាលហ្នឹងដូចជា16ហើយ16ហើយហ្នឹងហើយដល់តែអញ្ចឹងបថុយមានតែច្រត់មួយថងយាមមួយហើយកាលនៅសាមណេរផងវាស្រួលស្វៀងក10កំប៉ុងហើយសបែកហ្នឹងគី2គីឡូសណ្ដែកបកហើយណា កមា មានប៉ុណ្្នឹងទេក៏បថុយដើរទៅហើយឆ្នាំងមួយកសៀវមួយហ្នឹងទៅដល់តែចេះតែសុកនៅក្នុងព្រៃហ្នឹងចេះតែសុកសុកទៅក៏មិនតាន់អីមិនតាន់ឃើញរឿងក្តៅក្រហាយអីគួររំខានទេដល់អញ្ចឹងទេនៅព្រៃដូចជា2 3ខែតែឯងហើយដូចជាមិនតាន់ជួបអីសោះអញ្ចឹងហើយកុំអាព្រៃតូចៗហ្នឹងកុំនៅទៅទៀតទៅទៅក្នុងចិនហ្នឹងណាលោកណាតែទៅទៅដល់តែដល់វាជ្រុលហើយហ្នឹងដងលើហើយវាជ្រុលហើយបានតែជួបជួបអ្វីដែលមនុស្សថាជាអបិយជំនឿនោះតែមិនមែនជាបិយជំនឿទេពុទ្ធសាសនាក៏មានបញ្ជាក់ថាអញ្ចឹងគ្រាន់តែអមនុស្សមានដែនដែនអ្នកស្លូតទៅខុសគ្នាតែមួយជាហ៊ានក៏ប៉ះអ្នកស្លូតខុសគ្នាមួយជាហ៊ានក៏ប៉ះអ្នកកាយដែរហើយអ្នកកាយអាត្មាសូមទូលប្រគេនណាយើងថាឲ្យតែសិលបរិសុទ្ធទៅពួកនឹងខ្លាចកុំជឿ កណា ពួកនឹងមិនខ្លាចទេសិល កណា នឹងខ្លាចទេពុទ្ធមុនមិនខ្លាចទេអាគមគាថាឲ្យតែដល់ដែនគេគេខ្លាចត្រង់ថាអ្នកណារត់ខ្លាំងជាងគេតែប៉ុណ្្នឹងទេខ្លាចពុទ្ធឯណាឥឡូវកយៈពុទ្ធចូលដល់វាមានច្បាំងគ្នាតអាចារ្យតែបានព្រមស្ដាប់ធម៌ កណា អញ្ចឹង កណាព្រះអង្គ ឬពិតអញ្ចឹងណាលោកតែតែទេអញមានសិលបរិសុទ្ធហើយទៅពួកនោះហ៊ានធ្វើបាបកុំជឿមកជួបមកហើយទៅក្នុងព្រៃសិក្ខាបទ10តន្តកម្ម10និងសញ្ញាកៈ10ដូចមិនដែលរំលងទេអភិសមាចារក្តីអនាលោកវចៈក្តីមិនដែលប្រព្រឹត្តឲ្យកន្លងទេនៅតែពួកនោះមិនខ្លាចផងហ្នឹងជួបគាត់មួយនោះនៅដើមគាត់នោះគាត់ណែគាត់នោះដូចជានៅមួយដុំថ្មនឹងប្រមាណជ្រុងនឹងទេហើយមកដល់គាត់មិនមាត់ទេគាត់តែចេញមកនោះខ្លួនក៏ក្រហមក្រហមទៅដុះស្នែងពីរមកនេះពួកក្រហមទៅសាច់គាត់ធំធំណាគាត់មកដល់ហ្នឹងអត់និយាយអីទេមកមករៀមដៃគាត់3ហ្នឹងអានអាពីរនេះគៀបកកយើងអាមួយនេះរុញចូលប្រឡោះកដាលណាលើខុតពីដីមកអត់អត់ធំទេមៀតប្រហែលតែខុសប្រហែលបើយើង1ម៉ែត្រជាងហ្នឹងគាត់ប្រហែល2ម៉ែត្រប៉ុណ្ណឹងទេពួកគាត់នោះ ពេលហ្នឹងចាប់មកលើលោកម្ចាស់ ចាប់យើងហ្មងតែមកហៅអីហ្នឹងសួរអញ្ចឹងមកហៅអីហ្នឹងបើគេមិនស៊ីហ្នឹងទុកថាបុណ្យគេទៅហើយគាត់នៅគេមកសួរថាអីហ្នឹងហើយយើងនៅឃើញតែទេអញនៅភ័យយូរណាស់ហើយមិនដែលអញ្ចឹងនៅឃើញនៅឃើញមុនឯណាដែលធ្លាប់រៀនមកណាសីវេទសីយសាស្ត្រខ្លះណាសែបមុនហ្នឹងគាត់រុញចូលបន្តិចតែអាដាច់នេះរុញចូលកកតែថាកុំសូត្រគាត់ថាប៉ុណ្្នឹងទេសូត្រ ទេ ដល់កាអេមុនបែបខ្លាចអីអញ្ចឹងណែអំណាចឯណាដែលមានលើលោករតនៈឯណាស្មើដោយពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈមិនមានឡើយខ្ញុំសូមយករតនៈនោះជាទីពឹងរុញជ្រៅដល់បន្តិចអាកុំអាផ្លាស់ហ្នឹងឲ្យស្គាល់មុនឯងថាទួយអញ្ចឹងណាព្រោះអមនុស្សដែលកើតអមនុស្សមានរិទ្ធហ្នឹងមិនមែនអ្នកអត់ធ្វើបុណ្យទេណាអ្នកធ្វើបុណ្យដែរណាបានប្រកើតដូចទេវបុត្រមាអីមិនមែនបុណ្យគាត់ធម្មតាឯណាបានគាត់កើតមានោះ ណា តែនោះមិនមែនមាទេយើងមិនដឹងថាគាត់ជាស្អីទេណា កណាព្រះអង្គ ដល់តែអញ្ចឹងវាចិត្តផុតដង្ហើមមែនតើមាននៅឃើញថាបើជីវិតនៅកម្មដំណាមធ្លាប់សាងជាមួយគាត់នឹងទេសូមឲ្យរួចតែខ្លួនទៅយ៉ាផ្ទះដៃគាត់មិនទេទេវារបូតណា បូតខ្លួនវឹងមកអាត្មារត់ដែរកាលហ្នឹងអមរត់ឡាច់វាអត់ផុតដល់ផុតទៅផុតដែនគាត់ទៅគាត់គាត់ថាថ្ងៃក្រោយក៏មកទៀតហ่ะ តែបានខាត់គេ ប៉ុណ្ណឹងហើយក៏មកទៀតណាតែលើកហ្នឹងក៏មិនជាភ័យខ្លាចអីទេគ្រាន់តែវាមួយយប់ហ្នឹងមិនបានដេកមិនបានពួនទេក៏ភ្លើងដុតចាំមើលគេទៅមកទៀតហើយក្រោយមកទៅបានទៅជួបអ្នកល្អគេទំនុកបំរុងទៅហើយរឿងក្នុងព្រៃលោកហើយណែដូចអាត្មាទូប្រគិនជំរាបមកអញ្ចឹងថាមិនខ្លាចសិលទេមិនខ្លាចណែអ្វីទេខ្លាចតែអ្នកណាខ្លាំងជាងគេតែប៉ុណ្្នឹង ធិនហា អញ្ចឹងហ្នឹង ចឹងគេប្រើរឹក ហ្នឹងហើយព្រោះអ្នកអស់ហ្នឹងបើធម៌ក៏គេចេះដែរនិយាយឲ្យជាក់ស្ដែងទៅនោះខ្លាចនេះខ្លាចតែអ្នកនាយអាយតូចតាចដែលគ្នាបុណ្យវាខ្សោយជាបរិវារគេទេអ្នកមិនមែនជាបរិវារនោះមិនខ្លាចទេតែរឿងព្រះធម៌ព្រះវិន័យនេះសូមឲ្យលោកកុំកុំបតោងខាខាងណាខុសខាងណាត្រូវវាវត្តសង្សារហ្នឹងវាអត់មានខាងណាខុសខាងណាត្រូវទេទោសដែលយើងប្រកាន់ហ្នឹងវាទោសរបស់វត្តដាក់ទេបើគង់តែមានការកើតក៏យើងអត់មានការប្រកាន់មអញ្ចឹងដែរអត់មានទិដ្ឋិអញ្ចឹងដែរអញ្ចឹងហើយជួបអីរៀនហ្នឹងទៅឥឡូវយើងរៀនធម៌ធម៌ដែលខូចនោះធម៌មហាទេវៈនោះដែលចេះព្រះវិន័យចេះប្រសូតចេះអភិធម្មកូនសិស្សរាប់ម៉ឺននាក់ណាតែជាបុគ្គលអនន្តរិយកម្មតាំងពីមិនតាន់បួសណាតែទៅបួសហើយវាប្រកែចេះចាំណាតែដឹងតែខ្លួនឯងអនន្តរិយកម្មចោះសម្រាប់ឪពុកផងម្ដាយផងព្រះអរហន្តទៀតបីត្រួតធានាហើយមិនអ្នកអត់ណាសិតតែអ្នកចេះធម៌ហើយអញ្ចឹងបានថារៀនទៅកុំយកមកចាប់ទោសអ្នកដទៃរៀនធម៌មកចាប់ទោសខ្លួនឯងវិញប្រសើរជាងការរំពឹងមើលទោសអ្នកដទៃនេះរមែងមិនញ៉ាំងខ្លួនឲ្យចម្រើនទេ កាលណា ដោយសារតែការចាប់ទោសអ្នកដទៃឲ្យបានធម៌កថាឲ្យវិន័យធម៌ឆ្លោះគ្នារហូតដល់ព្រះតិចចិនទៅបើសិនតែចាប់ទោសតែខ្លួនឯងតែបន្តិចមក កាលណា រួយខ្លួនណាអត់មានរឿងអញ្ចឹងតែយើងណាតែអញ្ចឹងណាអប្រកាន់មួយទៅថាមួយទៀតខុសតែវិញអញ្ចឹងអ្នកណាឆ្លោះគ្នាខ្មែរហ្នឹងមានអ្នកណាមកឆ្លោះជាមួយហើយតែដូចគេហ្នឹងសម្បូរសាសនាតែមួយទៅទៀតចុះអារឿងអីហ្នឹងលួចយកមកនិយាយគ្នាទៅនេះឥឡូវលោកគ្រូនេះគាត់បានរៀនពេទ្យផងអីផងទៅគាត់ដឹងទៅអ្នកស្ដាប់ទៅគួរជាទីជ្រះថ្លាណាស់អាត្មាឃើញក្មេងៗគេបើកឲ្យស្ដាប់ក៏ជ្រះថ្លាដែរព្រោះវាអត់ឆ្គងអត់ឆ្គងមិនគាត់មិនដែលវេតូរឿងគេទេអាហ្នឹងែទើបហៅថាធម៌ នឹង ធម៌មិនដែលបដិសេធថាស្អីគ្មានស្អីមិនគ្មានទេគ្រាន់តែលើកហេតុផលតាមសំគួរដល់បច្ច័យ កាលណា ដល់បញ្ញាដែលបានយល់នោះនោះអ្វីដែលមិនធ្លាប់ឃើញគ្រាន់តែវាថាអាហ្នឹងវាអាចមានដែរតែវាហួសវិស័យតែប៉ុណ្្នឹងឯងចប់ហើយកុំទៅវាមិនអាចទេអញ្ចឹងអញ្ចឹងក៏អត់ទៅទេតែវេតោគេខុសហើយពុទ្ធអង្គមិនដែលវេតោទេគ្រាន់តែថាវាមិនមែនជាផ្លូវដែលសម្រេចដោយលោកកុត្តរា កាលណា តែប៉ុណ្្នឹងទេអញ្ចឹងបើសម័យព្រះអង្គនៅហើយយើងគួរតែសង្វាតរយណាដែលជាលោកកត្រវិស័យឯណោះតែដល់សប្ថ្ងៃយើងវាអត់មានលោកកត្រវិស័យទេមានដោយអ្នកបុណ្យក្រាស់ណាស់ប្រប្រមាណមិនបានទេហើយយើងនឹងវាមិនដឹងថាប្រាក់ប្រភ្លងយ៉ាងម៉េចឡងគ្នាចេះថាទេវទត្តទេវទត្តទេវទត្តមកសែនផែនដីទៀតព្រះអង្គជាបច្ចេកពុទ្ធ កាលណា ចុះយើងនេះ តែប្រហែលសែនទៀត ដឹងថាយើងនេះដឹងដឹងថាដែលបើតែអង្គុយនឹងអត់នៅនរកមែនតែមិនដឹងថាទៅពីនឹងហើយទៅណាតែមកសូមសូមជូនពាក្យមួយថាត្រូវអាសាសួរខ្លួនឯងថាទៅពីនេះវិញទៅណា កាលណា ព្រោះព្រះនិព្វានត្រូវបានទៅបានដោយថលនៃអានាបា កាលណា និងដោយវិបស្សនាបងអោនចូលចិត្តបងអោនចិត្តចូលវិបស្សនាទើបបាននៅមគ្គផលព្រះនិព្វានទៅព្រហ្មលោកអាស្រ័យដោយឈាន កាលណា ផលរបស់សមថៈទើបបានទៅកាន់ទុំលោក ទេវលោកទៅបានដោយហិរិនិងឧត្តបៈប្រកបដោយអង្គសិលផងមនុស្សលោកប្រកបដោយសិលអសូរកាយប្រកបដោយវិន័យអ្នកធ្វើបុណ្យក៏ដោយគ្រូធម៌ក៏ដោយថ្ងៃណាលោកមានភ្នែកល្អថ្លាលោកទៅមើលលោកមួយដែលនៅភូមិដែនប៉ោយប៉ែតនេះនៅដើមពោដែរណាដៃគាត់នឹងច្រើនណាស់8គ្រូអាគមប្រហែលជំនាន់ណាកាត់បានតែ2ទេហើយបរិវារគាត់សិតនិយាយជីលាកសពាក់សដែរណាពូនៅវិន័យហ្នឹងទៅធ្វើបរិវារគាត់ហ្នឹងហើយនរុទៅបានដោយទូសៈប្រែទៅបានដោយលោភៈដេឆានទៅដោយមោហៈអញ្ចឹងអាសាសួរខ្លួនឯងថាទៅពីនឹងវិញទៅណាទៅភ័យភ័យឲ្យប្រឹង កណា ហ្នឹងព្រោះវត្តសង្សារនេះវាវែងណាស់ព្រះនិព្វានក៏មិននៅចិត្តដែរទៅបានដោយការប្រឹង កណា តែពុទ្ធញាណមុននឹងព្រះអង្គបានឆ្លុះនៅសពញ្ញុតញាណព្រះអង្គស្គាល់រាប់ប្រមាណមិនបានទេគ្រាន់តែជាបញ្ញត្តិព្រះអង្គសាងមក20អសង្ខ័យនឹងព្រះអង្គស្គាល់តាសំតាហើយព្រះអង្គមានបញ្ញាថ្លាមុតជាពោធិសត្វវិស័យផងបានព្រះអង្គអាចសន្សំការដឹងនឹងមកច្រើនជាតិតែយើងនេះវាអត់ដឹងអត់ដឹងអញ្ចឹងបានស្វែងរកការដឹងអាត្មាហ្នឹងពីដើមមិនមែនមិនជឿអីទេគ្រាន់តែវាមិនដឹងដូចទៅអស់លោកអញ្ចឹងទៅណា កណា ហើយអត់មែនធ្វើគ្រូស្រីទឹកដាក់ខ្សែចកេះស្ដោះផ្លុំអីទេបួសនឹងឧទ្ទិសចំពោះព្រះសាសនានឹងតាំងពីតូចមកទេមិនបានបួសឧទ្ទិសចំពោះសាសនាដទៃទេណា កណា គ្រាន់តែថាដល់ទៅជួបមិនដឹងជាបដិសេធថាអានោះវាអត់ម៉េចនិយាយវាមិនកើតអញ្ចឹងណាណាដល់និយាយទៅគឺច្រឡំថាយើងនឹងគ្រូអ៊ំអាមហើយតែអត់ទេបើឥឡូវមនុស្សពោះចិត្តបើគេសូមមួយម៉ាត់ពីរម៉ាត់ផ្លុំផែទៅសេវជាឥឡូវទៅបដិសេធគេថាម៉េច កណា នឹងអញ្ចឹងណាលោក កណាព្រះអង្គ ហើយបើទៅពេទ្យបើពេទ្យសួរពោះអី កណា សួរចឹងសិនទៀតណា កណា ទៅតន់តន់ទៅមិនតន់ពិបាកទៀត កណា អញ្ចឹងបើគាត់គេឲ្យគេស្ដោះមកផែតទៅនៅក្នុងព្រៃទៅវាមានដាច់សែនគមឯណាមកប្រៃសនគមតើវាសចោលហើយកាន់យកវត្ថុនោះមកជាទីពឹងទីរលឹកពូលីហើយណាឥឡូវគាត់ឲ្យគេព្យាបាលឥឡូវណែណែពោះចឹកទៅហើយធ្វើម៉េចទេគេផ្លុំឲ្យទៅជាទៅណាផ្លុំឲ្យទៅជាអាត្មាធ្លាប់ពោះក្រៃខំដែរតាអាពូហ្នឹងមិនតែយូរអីតែបន្តិចងាប់ដល់កន្លះម៉ោងផងទេតែបើអត់ងាប់ខំហើយមកពីអញ្ចេះប្រហឿនបងលោកវាម៉ោងប្រហែល10ទៅហើយវាឃើញភ្លើងចាំងពាកពាកទៅហេពុះអីក៏ល្អម្លេះតែចាប់មើលបន្តិចចាប់មកដល់នោះវាមិនខំទេមើលមិនតាមច្បាស់ចេះចាប់មកពិនិត្យពីរដងក៏មិនតាមខានបែបដងបែបគេឈឺហើយយ៉ាងបកមកខំតែនឹងទៅខំហើយអាពឹសពូននោះវានៅវានេះវាចាប់ដើមរឹងនេះរឹងអាចុងដង្ហើមនេះឲ្យចប់តែមកចប់តែមក ជ្រាបចូលបេះដូង ចប់ហើយល្ងុយដេកទៅតែមកណានឹងបាត់ពិសោធន៍ពោះចឹកហើយឯគេចេះអំបយទៅពេទ្យអាត្មាថាមិនបាច់ទៅទេឥឡូវចាច់ពោះនឹងមកដាក់ក្នុងនេះសិនចង់ដឹងថាពោះនឹងពោះអីមិន កណា បាក់វាទេ កណា ដាក់គ្របទៅទុកហ្នឹងហើយទៅថ្នាំដែលបានពីក្នុងព្រៃមុននោះតែផឹកតែមលភាទេហើយក៏ឈឺពោះរាករាកទៅមិនមានអីមកទេមានតែពពុះសសដូចពពុះសាប៊ូអញ្ចឹងណា ណា អឺគិតថាបើយប់នឹងវាស្លាប់ក៏ស្លាប់ទៅចុះបានអង្គុយដេកស្លាប់វាមិនស្រួលអត់បាក់វិញព្រោះអត់នៅតែចាំតាវាមិនបានខ្លាចនឹងសង្ខារនោះផងក៏សម្រាប់ចិត្តថាសឹងទៅព្រលឹមឡើងភ្ញាក់មើលដៃមើលជើងក៏វាមិនស្លាប់ទៅណានៅឃើញតែមិនស្លាប់ទេតែគេចេះតែទាញទៅយកទៅជួសឈាមទៅពេលថាឈាមនោះវារាវអស់ហើយណាវាអត់កកទៀតទេណាអញ្ចឹងវាពឹសវាពេញខ្លួនទៅហើយសូមឲ្យគុណនឹងនៅព្យាបាលអាត្មាថាមិនបាច់ទេបើចាក់ចាស់ណាស់បើចាក់មកបើមិនចាក់ទេអាត្មាទៅវត្តវិញ កណាព្រះអង្គ យ៉ាងហ្នឹងណា កណា ហើយបើអញ្ចឹងតើនៅ3ថ្ងៃបានគេហ៊ានចាក់ថ្នាំប្រសាទមកថានៅមិនកើតទេលោកព្រោះក្នុងវត្តនៅក្នុងពេទ្យហ្នឹងវាមនុស្សច្រើនផងអីផងវាមានតែក្រៀមចម្រុះគ្នាច្រើនមកច្រើនម៉ាក់ពេកនៅទៅនាំវេទនាវិញទេ ពេលក៏គេឲ្យផ្តិតនេះបៃថាទួលខុសត្រូវខ្លួនឯងដែរអញ្ចឹងណាព្រោះរស់ទៅរាល់ថ្ងៃនោះណាបើអត់មានអត់មានអីទេអញ្ចឹងឆ្នាំបុរាណនោះប្រកែអញ្ចឹងមែនដល់ឥឡូវបដិសេធតែមិនទេហ្នឹងហើយគ្រាន់តែថាផ្លូវទាំងអស់នោះលោកមានជាប្រយោជន៍ទេ ប្រយោជន៍ បាទសូមឆ្លើយបាច់ម៉ាត់ថាជាប្រយោជន៍ កណា ដូចលោកហ្នឹងតែរួចចាក់ទុកទេអត់ ហត់ តែរួចចាក់ទុកបដិបទាក៏កោដោយមេអង្គ8ឯណោះមានព្រះនិព្វានជាអារាមសូម្បីតែសមាធិក៏ដូចគ្នាដែរបើលោកបង្អោនចិត្តចង់បានរិទ្ធចង់បានអីវាទៅផ្លូវមួយទៀតទៅបើលោកបង្អោនចិត្តចូលទៅក្នុងវិបស្សនាទៅចិត្តក៏វាស្ងប់កាន់យកអារម្មណ៍ជាអបណាសមាធិពលត្រូវនៅឧបេក្ខាចិត្តទៅ កណា នងទើបមានព្រះនិព្វានមកជាអារម្មណ៍មិនត្រេកអរក្នុងសពដែលកើតឡើងអំពីឈានសមាបត្តិនោះក៏មិនកើតទុកជាមួយនឹងទុក្ខវេទនាដែលកើតឡើងនោះនឹងបដិសេធថាអានោះវាសុខទេគាត់សម្គាល់ថានោះជាសុខដែលកើតឡើងពីអានាបាទេសុខកើតឡើងពីខ្យល់ដើរស្មើទេសុខពីខ្យល់4តកូលបានរលត់ហើយទេសុខរបស់បិតិកើតឡើងទេគាត់សម្គាល់វាអញ្ចឹងទៅហើយលើកកម្មដ្ឋានណាមកជាអារម្មណ៍ទៅអញ្ចឹងទៅទើបចិត្តយើងចូលដល់ពេខាវិស័យឈ្មោះថាបុគ្គលមានវិស័យហើយឈ្មោះថាបុគ្គលមានរឹសហើយទោះមិនធំប៉ុណ្ណាក៏ទោះបាត់ជាប់ដែរតែបើយើងមិនបានមកអោនចិត្តចូលពេខាវិស័យនៅក្នុងអាណាបា4ត្រកូលទេឈ្មោះថាបុគ្គលមានតែស្លឹកមានតែធាងមានតែមែកតែគ្មានរឹសកែវអញ្ចឹងទៅពេលដែលខ្យល់ណាពាល់មកត្រូវបើខ្យល់ល្មមអាចទៅទប់រួចតែបើខ្យល់ខ្លាំងទៅអ្វីទៅខ្យល់ចំណង កណា ការចង់នោះហើយជាតណ្ហានោះជាខ្យល់នោះមិនអស់ចង់ទេខ្លួនឯងជិះឡានថោកឃើញតែឡានថ្លៃគ្រាន់តែចង់ប៉ុណ្្នឹងទៅឈានក៏វាលុតទៅបាត់ទៅហើយបើចាំពាល់ទៅប៉ះទៅមានទៅគ្រាពីណាត្រេកអរក្នុងកាមឯណាពាក្យថាចង់កើតឡើងហ្នឹងក៏ឃើញសូម្បីតែពពុទ្ធសាសក្នុងជាតិមួយនោះមិនតបានតែធ្វើអីគ្រាន់តែមហេសីស្ដេចរបូតសរងហ្នឹងបោះហ៎បើវិញបើហើយស្ដេចគេឆ្ងល់ថាមិនបានបាត់អិសីលែងឃើញមកបើទោះចង្ហាន់យកដឹងស្ដេចដាច់លោកដឹងទៅនោះឲ្យមហាស្រីទៅគ្រាន់តែមួលតិចបន្តិចចាប់ផ្សឹបថាថាគេអ្នកបួសហ៎អាហ្នឹងលោកនឹកបាត់អាចង់ទាំងអស់ហ្នឹងទៅណាដឹងខ្លួនតែខ្លួនជាអ្នកបួសវិញឈានសមបត្តិកើតពេលណាស្អីមកចាំបានតែអ្នកបកែមិនអត់ទេតែមិនមែនបកែដល់កំពូលនោះបាទលោកមិនសូវចង់ចេញហ្នឹង ណូ បកែមិនដល់កំពូលមិនទៅលោកនៅជាលោកគាត់មិនមែនជាលោកគាត់ត្រវិស័យ កណា ជាបឋិជនវិស័យលោកចេញមកនៅខេត្តអញចេញមកខ្លាចខ្លាចហើយលោកត្រូវចាំថាអ្នកដែលអ្នកទៅដល់ផ្លូវនោះមិនបានជាប់ក្នុងញាតសន្តោសមិនបានជាប់នៅក្នុងតកូលសន្តោសទេលោកគិតថាបើខ្លួនលោកមិនទាន់រួចខ្លួនផងបើលោកមកយួរគេទៀតវារឹតតែឆ្ងាយទៀតហើយព្រោះលោកភ័យក្នុងសង្សារវដ្តមែនតើណាភ័យរហូតដល់ថាបើហ៊ានតែនៅយូរវាវាមុខតែរឿងណាយ៉ាងមកលោកខំប្រឹងណាដូចលោកតាស្មាមួយនៅនៅលើភ្នំចន្លោះភ្នំខ្មោចនិងភ្នំហឹបមិនអ្នកអន់នេះណាលោកមិនអ្នកប្រាជ្ញសុទ្ធសាធទៅណា កណា ហើយអ្វីដែលយើងនឹកឃើញថាអ្នកក្នុងព្រៃមិនចេះគាត់ចេះណាដល់អំណាចនៃឈានវិស័យរដ្ឋវិស័យរបស់គាត់នោះវាពិបាកបានស្មានណាបាក់បានស្មានណាតែគាត់មិនមកក្រោមគាត់នឹកឃើញថាបើមកទៅវាបានតែច្រើនណាស់ឥឡូវនោះពោលថាអីសីស្លៀកស្បង់ចង់ស្រីនោះណាមិនខុសទេតែជាប់ប្រកាន់ជាមួយនឹងអាដើរលក់ថ្នាំដើរលក់អីហ្នឹងហើយវាជាប់ទៅហ្នឹងទៅវារកអាផ្លូវណាដែលជួយខ្លួនឯងឲ្យរួចផុតនោះវាអត់រួច កណា តែបើយើងនេះមិនមែនហៅថាអីទេវាហៅថាមានធម៌សង្ឃៈអីតើចេះតែសង្គ្រោះគ្នាតគ្នាទៅតែសង្គ្រោះគ្នាត្រូវនាំគ្នាឡើងឋានសួគ៌ទៅទេវលោកទៅ50ឆ្នាំទៀតទៅញញឹមញញែងនៅ ធម្មសភាកាលាទៅទៅអីទៅតែបើយើងដឹកដៃគ្នាខុសទេតែចែកគ្នាស្រែកនៅអវិជ័យលោហៈកំពីសុមហាលោហៈកំពីសុនិរិយេសុទាំង8ដៅហ្នឹងតែក្នុងដៅណាមួយតែអញ្ចឹងថ្មនិយាយនេះវាបៃអូហូស្ទឹងតិចហើយវាអត់មានព្រៀងអីទេគ្រាន់តែថាជូនជូនលោកប៉ុណ្ណឹងតបស្នងទេហើយអត់មានបំណងអីថាលើកខាងណាទៅដាក់ខាងណាទេគ្រាន់តែថានៅតែផ្ដាំឲ្យផ្ដាំទៀតថាក្រោយពីព្រះអង្គបរិនិព្វានទៅបញ្ញាសំគួរដល់បញ្ញានៃបុណ្យរៀងខ្លួនទេយើងក៏មាក់ងាយបុគ្គលនេះថាយ៉ាងនេះយ៉ាងនោះអាត្មាបង្រៀនកូននេនមួយបួសដូចជាយូរដែរតែវាមិនចេះតែហ្នឹងកូននេនមួយហ្នឹងកូនសិស្សកិច្ចផ្ទះកិច្ចសាលាចូលរៀនម្ដាយយកមកឲ្យបួសដល់បួសប្រើឲ្យតែបោះសម្រាមពងបោះបោះវាឃើញសត្វសមុទ្រឃើញក្រងក្នុងហ្នឹងគ្នាក៏សូត្រសត្វទេសត្តាទីណាទីនេះណាមានអន្តរាយសត្វទាំងឡាយចូលជៀសចេញទៅអាត្មាអង្គុយទិញតាពណ៌ហ្នឹងក៏ល្អណាស់អាយវីវឆ្នាំណាស់ដូចផ្ទះណាដូចចេះតែហ្នឹងលើកលើកដៃវាជាងាយសុំថាអូលោកគ្រូហើយលោកគ្រូនេនហើយបួសយូរដែរមិនបានតែឃើញតែហ្នឹងណាហើយគេវាដូចយកពាក្យចង់ជួនមកទេតែមិនដឹងគេចេះពីណាមកផល កណា ប៉ុណ្ណឹងសម្គាល់គេថាជាគ្រូដែរ បាទ ឥឡូវថាដូចថាលោកគ្រូសម្គាល់គេគ្រប់នេះសម្គាល់ថាលោកគ្រូទៅតែបើគាត់មិនចេះធ្វើបគីតែឲ្យយាយណាមួយបរៀនធ្វើបគីបគីឯនោះគ្រូគាត់ថាមិនយ៉ាង ចណា កាលដែលស្គាល់នៅគុណមិនទ្រុសនៅឧបការៈគុណនោះរាប់ថាជាសប្បុរស បាទ សប្បុរសលោកមិនដែលមើលកន្លងនៃគុណទេឃើញព្រះមហាជនុទេស្ក្លាមួយចំណិតឃ្លានស្លាឃ្លានមលូគ្រាន់តែគេឲ្យស្លាឲ្យមលូសុខចិត្តឲ្យប្រទះក្តារទៅគេ អូ ព្រោះលោកនឹកឃើញឧបការៈគុណចុងក្រោយទេវតាស្រាំងរវីនេះ កណាបាទ សប្បុរសលោកជាបុគ្គលមិនត្រួសគុណទេមិនត្រួសគុណទេហើយបើយើងត្រួសគុណយើងមិនរត់ជាសប្បុរសទេផ្លូវយើងក៏នៅតែឆ្ងាយហើយគុណកុំថាដល់តែគេឲ្យរបស់ធំតែត្រឹមទឹកម្ដងនោះត្រូវចាំអាទឹកម្ដងនោះថាវាថ្លៃណាស់តែគុណដែលធ្វើទៅលើគេមិនភ្លេចបានភ្លេចទៅកុសលនោះវាមិនរត់ទៅណាទេអភិដ្ឋានទៅជាបារមីទៅណា កណា ព្រោះការរួចចាក់ទុកបានអាស្រ័យបុណ្យគ្រប់បារមីគ្រប់ខ្វះតែមួយនៅតែអត់អញ្ចឹងមិនអញ្ចឹងអញ្ចឹងអាស្រ័យទៅលើបារមីដែលយើងបានសន្សំបារមីនោះមិនមែនចូលរូបបានសំទេការសំបុណ្យនោះសំពើល្អរាប់ថាជាបារមីហើយ កណា តែអ្នកចូលរូបនោះមិនមែនទេចូលមែនទេលោកចូលមែនតែកុំពេលខ្លះវានេះអត់ប្រប្រយោជន៍គ្មានណា កណា មកធ្លាប់ឃើញតែដូចលោកតាមឿងមែនតែនដែលគាត់មកតែកូនមុនគាត់ចូលរូបអ្នកណាមួយណា កណា ឆ្កែលូ1ម៉ោងមុន អូ នៅបានឆ្កែលូ1ម៉ោងមុនពេលគាត់ចូលមកក៏ប្រាប់ថាតបគាត់មកការពីមុន អូកណា បន្ទាប់មកពេលដែលចូលរូបរួចគាត់ថាខ្មែរក្រហមផ្លោងវិលិចឯកើតយួនមកមកបរិវេណនឹងអត់មានអីទាំងអស់គាត់ថាតបគាត់ការពារមិនបាច់ភ័យទេគាត់និយាយកិច្ចការប្រទេសជាតិអីថាសុខវាត្រូវការអញ្ចឹងអញ្ចឹងអញ្ចឹងហើយឲ្យលោកត្រៀមធ្វើអញ្ចឹងអញ្ចេះទៅ កណា តែមឿងមិនដែលទៅរាំទេមិនបានគាត់ថាមិនដែលចូលមករាំគាត់ហ៊ានស្លាប់ណាស្លាប់ខ្លួនដើម្បីបបហេតុជាតិណា កណា ដល់តែជាតិកំពុងវេទនាគាត់មានពេលឯណាតែរាំភ្លេងមកសត្រៈតៈទ្រុងនងនង កណា មានទេ ណាបង សុទ្ធតែអ្នកស្លាប់ព្រោះបបហេតុជាតិមានន័យណាតែរាំចេះស្អីនឹងជារាំអាស្អីហ្នឹងណាទៅរាំហ្នឹងនឹងទោះពួកហ្នឹងទ្រុសក្នុងពុទ្ធ កណា តែសាសនាយើងណាមិនបានហៅតែទ្រុសព្រះហាមឲ្យសម្លាប់ពួកនោះចូលចិត្តសម្លាប់ព្រះហាមឲ្យលួចពួកនោះចូលចិត្តលួចព្រះហាមឲ្យប្រហ្វេតខុសក្នុងកាមេពួកនោះចូលចិត្តនេះហើយពួកនឹងឥឡូវស្រឡាញ់មនុស្ស រូបមនុស្សស្អាតស្អាតជាងពួកនឹងពួកនឹងខ្លះកាយដុសរួមទៅភ្នែកក្រហមសក់កន្ទ្រីងកន្ទ្រឿងភ្នែកលៀនទៅមិនជាស្អាតទេ កណា បើនិមិត្តខ្លួនក៏និមិត្តបាំងខ្លួនបានតែមួយផ្លែតមួយផ្លែតតែបំភាន់មនុស្សទេតែបំភាន់គ្នាឯងបំភាន់មកចេញនិស័យដូចគ្នានោះអញ្ចឹងមិនសូវទេស្រឡាញ់មនុស្សចូលទៅផ្ដាស់ធ្វើឋានទៅពួននឹងលោកខ្លួនលោកណាទៅឲ្យលោកត្រេកត្អាលក្នុងការហ្វឹកស្រាឲ្យលោកនឹងត្រេកត្អាលក្នុងការជក់ក្នុងការសែកនៅមេធនអីចឹងទៅតែពួកនឹងអញ្ចឹងណា ឯណា មនុស្សយើងឥឡូវពេលខ្លះមិនចង់ផឹកស្រាទេតែមិនដឹងជាស្អីចេះតែនឹកឃើញឲ្យវាឃ្លានពេកទៅណាយើងជឿថាស្រានឹងញៀនពេលខ្លះវាញៀនពីស្រាមែនទៅពេលខ្លះអ្វីហ្នឹងវាតែពួននៅក្នុងនោះហើយចូលចិត្តឲ្យយើងសប្បាយភ្លើតឌឿនអញ្ចឹងតែនឹងជាវិស័យរបស់ពួកពួកហ្នឹងព្រោះយើងស្គាល់ទេទេវតាជាន់ទី6ម៉ាត់មកពាក់កណ្ដាល អត់ខ្វល់ទេណាកើតអីកើតទៅអញសុំតែសប្បាយនៅក្នុងទេវលោកបុណ្យដែលខំធ្វើមកនោះតែមកខាងទៀតអត់បានទេអ្នកណាហ៊ានតែសាងក្រាន់បើជាងអញតិចគឺត្រូវតែចុះទៅអន្តរាគមន៍ជាបន្ទាន់ឆាំងគ្រប់គ្រងដោយសហវតីមាទេខៃមាសមាធិសមាធិតែស្ដាច់ទេកូនចៅនោះដូចមិនទាន់ទេលោក កណា ចឹងពួកហ្នឹងនិស័យគេកើតមកគឺអ្នកណាដែលធ្វើល្អទៅរារាំងមកមិនឲ្យអ្នកហ្នឹងរកផ្លូវឃើញទេឲ្យនៅវែងនៅក្នុងវិវត្តសង្សារហ្នឹងនេះបានខំតាមព្រះអង្គណាស់ដែរតែធ្វើម៉េចព្រះដ៏មានពពាក្យព្រះអង្គលោកជាសម្មាសម្ពុទ្ធញ្ញាណវិស័យដែលរកបុគ្គលឯណាណែប្រព្រឹត្តកន្លងបានសុខការទូរភឹកព្រះដ៏មានពពាក្យព្រះអង្គគាត់ថាបរិវិតកៈថាចុះបើអញបើតថាគតទៅក្រងរាជសម្បត្តិតែសត្វលោកនឹងនឹងនគរនឹងនឹងកើតផលយ៉ាងម៉េចទេមាគ្រាន់តែប៉ុណ្្នឹងដឹងភ្លាមចុះមករតនីតែព្រះអង្គក្រងរាជទៅគេទូក៏មកទាំងភ្លាមមកភ្លាមហ្នឹង កណា ចុះតម្រាំតែនោះចិត្តតែវិស័យរបស់ព្រះរាមាវិភាកផងនៅមីជ្រាបចុះយើងនេះនាំគ្នាសាពះថាស្ដាប់ធនអាចថាមជ្ឈដ្ឋានជុំវិញដូចថាធរទៅប្រឡប់ទៅដេកកោថ្នាក់សែមកសគុះទៅធរនោះមិនដឹងនៅដល់ណាទេអីណាទេស្អែកហ្នឹងទៅស្ដាប់ធរហ្នឹងគេលុយអីអត់ទេហ្នឹងគ្រប់ណាអត់ទេចូលប៉ុនតិចគេវាខ្មាស់គេអីចឹងទៅនោះហើយជាជាជាបទជនវិស័យនោះហើយគ្រាន់តែលោករៀនបើកបរលោករៀននៅទីដំបូងរៀននៅទីស្ងាត់ទៅទីប្រជុំជនទៅរកទីស្ងាត់សិន កណា សត្វខ្លាចង់ស្ទាក់នៅសត្វម្រឹតចាប់សត្វម្រឹតបានប្រមែងពួនសងំក្នុងទីស្ងាត់ហើយចាំមើលអាកាសបុគ្គលជាយោគាវិចរដែលចង់ចាប់នៅចិត្តខ្លួនបានប្រមែងចូលខ្លួនទៅតាមទីស្ងាត់ហើយបងអោនចិត្តតាមមើលនៅអារម្មណ៍ដែលកើតឡើងទើបតែបុគ្គលបានសត្វនៅធម៌ហើយបើយើងទៅដំបូងចេះតែបត់ជើងសួរលោកគ្រូទៅ មិនបានខ្ញុំអង្គុយធំស្ងប់អង្គុយណាស្ងប់បើកូនកសែកឆ្កែក៏ព្រុសចិត្តដឹងធ្លាប់អប់រំណាទៅធ្វើបាន កណា ទៅមិនរួចទេណាលោកទៅមិនរួចទេអញ្ចឹងវាត្រូវតែទៅរកទីស្ងាត់សិនក ណា តែដល់តែបានទីស្ងាត់ហើយទន្លាប់នៅទីស្ងាត់អធិស្ឋានក៏តាមទីស្ងាត់ហើយអ្វីអ្វីទាំងអស់វាអាស្រ័យលើបុណ្យដែលធ្លាប់សាងផង កណា ទៅដងច្រើនណាស់លោកស្លាប់សពុតខ្លាស៊ី កណា ពោះចិត្តខ្សោកោស្លាប់ទៅព្រោះតែខ្វះបុណ្យអសិសៈណា កណា ឥឡូវដូចរឿងព្រះរេវតៈអាត្មាឧទាហរណ៍ព្រះរេវតៈព្រះរេវតៈបកុងតជាតិនឹងជាជាតិចុងក្រោយដែលត្រូវបានជាបាសីតិមហាសាវៈនោះ កណា ម្លោះអត់រត់រួចពីលីលាវតីទេលីលាវតីតាមច្បាប់ណាចូលលីលាវតីកើតក្នុងតកូលកហបតីមហាសាលហើយម្ដាយជាព្រាហ្មណ៍មហាសាលផងពុកជាតកូលកហបតីមហាសាលហើយព្រះរេវតៈកើតក្នុងតកូលចន្ទដៀលទេតែលីលាវតីល្បីថាស្រីស្អាតស្រឡាញ់សន្តោសមេត្តា រហូតដល់ព្រះរេវតៈខូចចិត្តខូចឋានទៅធ្វើចោលរហូតដល់បានទៅជួបព្រះឧបជាបានបួសអាបួសហើយនឹងលីលាវតីទៅជុកចេញដល់វត្តចេតពុននឹងសុំគ្រូអាចារ្យសឹកពីរដងលើកទី3ហ្នឹងត្រូវស្អែកហ្នឹងសឹកថាចេះបានសុព្រមវឌ្ឍនកុមារនោះគេស្រឡាញ់លីលាវតីគេខ្លែងសារទៅខូចចិត្តអារឿងសារហ្នឹងបានចេញមកក្រុងរាជក្រឹសក្រុងរាជក្រឹសហើយចេញមកហ្នឹងមិនមែនចេញត្រឹមត្រូវទេចេញខូចចិត្តទេណាប់ញ៉ៃហើយនោះក៏ដោយចេញខូចចិត្តរៀនស្នេហាទេអាម៉េចក៏លីលាវតីក្បត់អញអញ្ចឹងឃើញថាត្រូវឲ្យអញសឹកទៅវិញស្អែកហ្នឹងហើយហើយបើចិត្តខ្លួនឯងពេលហ្នឹងបើគុំទៅបួសចង់ឲ្យស្លាប់ទៅពីរចោលទៀតព្រះរេវតៈមិនមែនចង់អស់ខូខើឯណាបួសសម័យព្រះផងគ្រូឧបជាព្រះរហន្តទៀតមិនធម្មតាឯណា ឆាប់ ចុងក្រោយព្រះលីលីវតីនោះណាត់តែស្រីដែលស្មោះស្នេហ៍ខ្លាំងគឺចុកចិត្តបួសធ្វើភិក្ខុនៃរត់ទៅតាមទៀតដើម្បីប្រាប់រឿងពិតថាអាសបុតនោះคล้ายៗទេកាសតែតែប៉ុណ្្នឹងទៀតណាហើយព្រះរេវតៈបាត់គ្នា10ឆ្នាំហើយណាលីលីវតីទៅរកធម្មឃើញដឹងថាទៅធ្វើជាចៅអាវាសនៅវត្តវេលវ័ន កណា សួររកឲ្យភិក្ខុនៅជូនទៅទៅយំមកកត់នឹងថាលោកបងលីលាវតីចង់និយាយរឿងពិតលោកបងលីលាវតីចង់និយាយរឿងពិតឯណោះស្រឡាញ់គេនៅស្រឡាញ់តែនៅឃើញខឹងក្បត់អញហើយមកតាមអីទៀតតិចទៅឡើងក្នុងតិចកូនបានភិក្ខុជាឧបថៈថាឡើងទទួលថាលីលាវតីខ្សោយមែនតើហើយដង្ហើមចុងក្រោយចាំតែពលវតៈទៅទេបានដល់ចិត្តចុះមកវិញ កណា ចុះទៅទៅក្បែរបានលីលាវតីហ្នឹងថាសបុតនោះคล้ายคล้ายទេសបុតស្នេហាដែលនិយាយប្រឈឺឌឺដងនោះនោះដឹងតែប៉ុណ្្នឹងទៅចិត្តស្លុតភ្លាមមកបន្តិចតែដល់អំណាចវិស័យលោកត្រូវតែជាព្រះអរហន្តក្នុងជាតិហ្នឹងលីលាវតីសគត់ពេលហ្នឹងទៅបានសាងស្ដូបមួយក្នុងវត្តលីលាវ័នតថាលីលាវតីស្រីស្រស់ស្នេហ៍នោះតាមតាំងពីនៅកន្លោះកមុំរហូតដល់បួសក៏បួសមកតាមស្នេហ៍ដែរណាគេពូប្រាប់ថាមានពភាកទេហើយយើងគិតមើលថាបើយើងរត់រួចទេសួរសាកទៅវិស័យយើងរត់រួចអត់ប៉ុណ្្នឹងហើយណា អត់រួចទេទៅដល់មែលប៊នហើយក៏មកវិញដែរ តែអញ្ចឹងចាំមិនថាអាស្រ័យលើបុណ្យលើវិស័យផងមិនមែនចេះតែអីអីបានដូចចិត្តយើងទេហើយអាត្មាប្រាប់ជំរាបភ្នែកទាំងអស់គ្នាថាមនុស្សប្រុសភ្នែករបស់មនុស្សប្រុសមើលវត្ថុលើលោកនឹងគ្មានអ្វីស្អាតជាងមើលមនុស្សស្រីទេ ណា ហើយភ្នែករបស់មនុស្សស្រីលើលោកនឹងក៏គ្មានមើលរតនវត្ថុឯណាស្អាតជាងមនុស្សប្រុសដែរ កណា បើមើលស្អាតមិនមែនបដាចាររត់តាម ណា វិញគ្រួសារដែលសារចេះចោលមាសចោលប្រាក់ហ្នឹងទេណា កណាបង លើលោកនឹងអត់មានអញ្ចឹងទេ កណាចឹងកមាទោសព្រះអង្គបួសរហូតមួយជីវិតមួយក៏ទៅតាមគេដែរព្រះអង្គ អត់ដឹង អត់ ហ្នឹងហើយ កណា ព្រោះព្រោះតែថាឯណាបានមើលអាត្មាស្ដាប់មើលរឿងព្រះរេវតៈថានោះវិស័យត្រូវព្រះអរហន្តជាតិហ្នឹងណាបានរត់រួច ចឹងបដិញ្ញាបួសរហូតដល់ថ្ងៃសឹកព្រះអង្គឯង តែឡាឡៃឡាព្រោះណែបើចង់តិចរួចតចូលភ័យវិញ អូកណា ចូលភ័យវិញមិនបានតែចូលភ័យវិញលោកពួកក្នុងព្រៃទៅរស់ស្រួលរស់ស្រួលហើយមានតែក្រៀមមិនសូវរំខានទេមានដែរល្អល្អជាងក្រៅផងតែយើងដឹងថានោះមិនមែនទេឥឡូវដូចជាបញ្ញារបស់លោកគ្រូអញ្ចឹងទេចា កណា ណែទៅក្នុងព្រៃមក30គីឡូដីកដាលភ្នំតែឆោថាស្រីណាវាទៅដល់នោះតែមកមិនមែនទេ កណា ស្អីក៏ដោយតែតែមកមិនមែនទេ កណា ហើយបើអ្នកល្អល្អមកគ្រាន់ចេះថ្វាយអង្គមសួរត្រូវការនេះត្រូវការនោះទេយើងក៏ឆ្លើយតាមសមគួរទៅណាបើអ្នកអាក្រក់មកអត់ទេមកស្លៀកតែមិនដូចជាមិនស្លៀកអញ្ចឹងតែមិនហ៊ាននិយាយយើងទេគ្រាន់តែញឹមញឹមញឹមមកឆ្ងល់តែមិនឪពុកហ្នឹងក៏អត់និយាយនឹងនិយាយទោះតែនិយាយទៅចេញចកោមណារឿងពិតអញ្ចឹងអត់និយាយយើងទេតែនិយាយមកហ្នឹងចេញអាចកោមនឹងវែងស្ញា កណា វានិមិត្តបានតែ มันបានទាំងអស់ទេ កណា ទាំងអស់ហើយពួកខ្លះឆោតទៀតចង់មកអូសទាញលោកមិនព្រមមកពីណាឲ្យឆ្ងាយឲ្យធ្វើត្រឹមត្រូវទេជួនកាលអាត្មាដេកមកសលេកទៅកលេកទៅឃើញចុះពីដើមឈើឲ្យដើរមកនៅតែឆោតថាមនុស្សឥឡូវទាំងយើងទាំងគេនោះមានអភ័យនៅឃើញតែណាណាយើងទៅងាប់ហើយនៅឃើញអញ្ចឹងតែអញ្ចឹងអត់អត់ទេថាមានទេសម័យឥឡូវហ្នឹងហើយវាអត់ធ្វើយើងឲ្យយើងចាប់អារម្មណ៍ថាអូធ្វើមិនវិញព្រៃធ្វើអីទៅមានគ្នាមានគ្នាដែរចេះយើងច្រឡំថាមនុស្សទៅ កណា តែដល់ចុះពីលើដើមឈើមកប្រាប់ថាខ្ញុំមនុស្សដែរទៅជីបជឿនេះ កណា ងើយអាចកំបាំងក្នុងព្រៃព្រៃធំមែនតែនរឿងគ្រោះថ្នាក់ក៏មែនតែនដូចគ្នាលោក កណា មែនតែនមិនទៅអមនុស្សនឹងក្នុងរឿងគេថាលេងស៊ីមនុស្សស៊ីមែនក ណា មែនមែនស៊ីលេងលេងស៊ីមែន ថាមក វាមានពួកអសូរកាយមកមកមកកំណើតនោះវារូបរាងដូចជាស្វាអញ្ចឹង កណា ដូចជាស្វាអញ្ចឹងហើយតែមនុស្សល្មមសង់គូនដល់វាស៊ីបានស៊ីតែប៉ុណ្ណាហើយស៊ីដូចនេះអញ្ចឹងព្រោះធ្លាប់ទៅប៉ះម្ដងសត្វវាជាប់និទៈស្លាប់ពួកហ្នឹងទៅហើយស៊ីដូចនេះអញ្ចឹង កណា ស៊ីសល់តែឆ្អឹងអញ្ចឹងទៅណាមានរឿងរឿងក្នុងព្រៃវាអញ្ចឹងគ្រាន់តែថាយើងអត់ធ្លាប់ចូលអត់ចូលឲ្យត្បាកុំមែនទៅភ្លាមជួបភ្លាមមិនទេជាង10ឆ្នាំ កណា បានជួបបានប៉ុណ្ណឹងជួបបានប៉ុណ្ណឹងហើយអាស្រ័យអង្គនឹង10កំប៉ុងហ្នឹងតែវាមិនអស់ឈឺដែរក្នុងព្រៃឈឺម្ដងលោក កណា ឈឺនេះស្លាប់រុងប្រហែលពីនឹងទៅប្រឡោះប៉ុណ្ណឹងវាតាំងម៉ោង3ព្រឹកទៅដែរម៉ោង6ព្រលឺហ្នឹងអត់ទាន់ផុតទេវាស្វិញស្លាប់មែនតើណាណាតែគិតតែប៉ុណ្ណឹងក៏មិនបកក្រោយដែរបាទសំឡេងទេវតារសាភ្នំលោកមកប្រាប់ថាសូមឲ្យព្រះអង្គមុនទៅកន្លែងនេះទៅជួបពួកអ្នកអាឈើកាប់ឈើហ្នឹងមកគេប្រគេនអីឲ្យឆាន់ហ្នឹងទៅដល់ហើយគេប្រគេនមានសាច់មានត្រីអីទៅឆាន់នឹកឃើញថាអូបែបខ្វះជាតិសាច់ហ្នឹងហើយយ៉ា កណា វាហើមក ណា វាហើយយើងនៅទៅមហូបបួសនោះដល់អញ្ចឹងនៅក្រោយថាមេរៀនណាមួយខែអីដើរឲ្យជួបពួកអាឆេពួកអីម្ដងទៅគេឲ្យក៏ឲ្យមកណាគេមកដើរហូតទៅទៀតទៅអញ្ចឹងបានថាអាស្រ័យអញ្ចឹងដែរមិនមែនចេះថាគ្រាន់បើទេនៅក្នុងព្រៃនោះវាតតែចេះចេះយ៉ាងម៉េចចេះស្គាល់ថាអីគួរអីមិនគួរហើយរក្សាគួរបំណងរក្សាគួរជំហរបើខ្លួនតាំងចិត្តថាអ្នកទៅសិក្សារៀនសូត្រយកតែចំណេះវិជ្ជាមកវិញមក កណា ចុចចំណេះវិជ្ជាមកវិញមកហើយក្នុងព្រៃមិនខ្វះទេការសិក្សារៀនសូត្រនោះអីសំបីតែរៀនផ្នែករាងកាយមនុស្សអីហ្នឹងក៏ក្នុងព្រៃមានបង្រៀនដែរ កណា មែនដែរលោកអញ្ចឹងបានអាជីវកែមករផិតគាត់ទៅរៀនគ្រូនៅភ្នំ12ឆ្នាំមកវិញគ្រូឲ្យចអុលភ្នំមួយឲ្យដើរណា កណា តែដើរជុំវិញភ្នំនោះសិនទៅបើមានដើមឈើណាមិនស្គាល់សិនមករៀនទៀតតើដើរដើរជុំវិញគាត់ថាបើពិតលោកអាចារ្យមកភ្នំនេះស្គាល់អស់ហើយមិនច្រឡោះឲ្យដើមឈើណាមួយ តាម អញ្ចឹងគ្រូនៅក្នុងព្រៃពីដើមគាត់ប្រកែកណាស់ព្រោះគ្រូវិទ្យាសាស្ត្រគាត់រៀនតែតាមទ្រឹស្ដីបទនិងសិក្សាអំពីផ្នែកពឹងផ្អែកលើកសលវិច័យផ្សេងផ្សេងៗទៅតែគ្រូនៅក្នុងព្រៃជាគ្រូដែលអាស្រ័យជាមួយវិស័យរបស់អភិញ្ញាវិស័យរបស់ឈានអញ្ចឹងវិស័យនោះកន្លងលើវិស័យវិទ្យាសាស្ត្រ កណា ចាប់បាន កណាបង អញ្ចឹងគាត់ដឹងណាស់គាត់ដឹងណាស់បើអ្នកចេះពិតប្រាកដក៏មានទឹកអន់អីលោកឯងភាសាយើងរៀននៅអ្នក10 20ឆ្នាំចេះបានតែមួយមុខពីរមុខទេគាត់ដូចជាចេះដូចមិនចង់ច្រឡោះផងលោកតាអាត្មាគាត់ត្រូវនិយាយបារាំងគាត់និយាយបារាំងរូទៅឧបមាបីដូចគាត់កាយបារាំងអញ្ចឹងហើយបើគាត់និយាយចិននិយាយអង់គ្លេសនិយាយថៃឧបមាបីដូចគាត់កាយរបស់ថៃរបស់ចិនអញ្ចឹង កណា គ្មានគ្មានគ្មានតៈចន្លោះទេ កណា ហើយមិនដឹងថាគាត់ទៅរៀនពីណាមិនហ៊ានសួរគាត់ទេនោះគ្រាន់តែស្ដាប់គាត់ទៅគាត់និយាយទៅតាញឹមហ៊ានញឹមផងនៅស្ងៀមស្ដាប់គាត់អញ្ចឹងសិក្សារៀនសូត្រគាត់ហើយគាត់បង្រៀនណាពី anatomy ផ្នែករាងកាយស្ត្រីសម្រាប់កូនហើយយ៉ាងម៉េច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 ថាខ្ទេចខ្ទីអស់គិតចេះណាស់ចាចំជាអ្នកចេះណាស់ដល់ដល់អញ្ចឹងគាត់ប្រកែដល់មកវិញគាត់សួរថានៅនឹងតាទៀតទេមកថាមិននៅទេលោកតាអាណិតដៃអាណិតបងអាណិតប្អូនអញ្ចឹងអឺទៅវិញចុះតែចាំតាសុំផ្លូវគេឲ្យដើរសុំឡានគេជិះសុំបាយគេឲ្យហូបណា កណា គាត់ថាប៉ុណ្្នឹងហើយទីកន្លែងគាត់មកបើអាត្មាចុះមកប្រហែលជាមួយខែនឹងបើដើរលឿនបានដល់ដីនីណា កណា ចេញតែពីម៉ោង7ព្រឹកមកប្រហែលប៉ុណ្ណឹងស្រឡះសឡុំអីហើយហ្នឹងម៉ោងមិនទាន់ថ្ងៃថងផងដល់បឹងព្រៃក្នុងកវ៉ាញហើយក ណា លឿនណាស់អាផ្លូវគេសុំឲ្យដើរហ្នឹងមិនដឹងដើរលើផ្លូវអីទេ ណាណៃ អានេះអញ្ចឹងមកដល់ជួបឡានគេទៀតគេឲ្យជិះទៀតអត់បាក់សុំនេះ កណា ក៏ទិញបាយហូបទៀតហើយអធិស្ឋានអាត្មាតាំងពីដើមមកបើនៅក្នុងព្រៃបើដើរចុះមកហើយជួបគេអត់សុំគេទេ កណា បើគេឲ្យបានទទួល កណា សុំជិះក៏អត់ដែរទឹកក៏អត់ដែរសុទ្ធតែផឹកទឹកនឹងបានជើងគូនោះ កណា អត់សុំគេទេអត់ទៅនេះទេណា កណា កុំឲ្យខ្លាចថាបើសុំទៅប៉ះអ្នកដែលគេមានសទ្ធាទៅ គ្នាបានបុណ្យបានកុសលតែខ្លាចតែសុំទៅប៉ះគ្នាមិនមានសទ្ធាខ្លាចគ្នាបាប កណា ចឹងបើអាត្មាអត់ត្រង់និយាយតាមប្រព័ន្ធផ្សព្វផ្សាយអីទេខ្លាចអ្នកដែលគ្នាគ្មានសទ្ធាទៅវាបាបទៅទេ បង បានជួយគ្នាហើយបាបទៀតជួនកាលគ្នាស្ដាប់តែមកជ្រុងណា កណា ក៏អត់យកអ្វីដែលជាទ្រឹស្ដីបត់រួមមកនិយាយមកមកវិភាគទៅចោតប្រកាន់ទៅដោយអសិលធម៌ណាមួយទៅវាមានអីចំណេញតែបាបហ្នឹង កណាកណាណាបើអញ្ចឹងហើយពួកក្រុមហ្នឹងអត់តែនិយាយរឿងអញ្ចឹងគេសួរហើយដល់ពេលគេកាប់ព្រៃអស់ពួកហ្នឹងទៅនៅឯណា នៅតែពេញហ្នឹង នៅពេញហ្នឹងបង ហើយគ្រាន់តែថាបើមានដើមដូចថាផ្ទះប្រជាជនយើងមានផ្ទះមិនសូវធ្វើទុករាជរដ្ឋាភិបាលទេចេះនៅស្ងោមផ្ទះខ្លួនឯងណា កណា ដល់អស់ផ្ទះចេះធ្វើទុកធ្វើមិនដេញហ៎ពេញតែទឹកពេញតែដីដើរទៅជ្រកជ្រកទៅនេះទៅប៉ះអ្នកគេស្លូតទៅគ្នាក៏ប៉ះធ្វើបាបអីទេគ្រាន់តែទៅជ្រកកោនអីចឹងទៅហើយបើប៉ះអ្នកកាចទៅធ្វើធ្វើការដូចគ្នានោះ កណា អត់អោនឲ្យទេគ្រាន់តែថាអមនុស្សមានច្បាប់អូបើកុំតែចែងច្បាប់តន់នោះអមនុស្សមិនដឹងជាកាយប៉ុណ្ណាទេ និយាយពួកអមនុស្សនោះគាត់អត់ពួកគាត់មានភាសានោះនិយាយគាត់ ភាសាបីសាជីនោះនិយាយមកចូលមនុស្សនិយាយឲ្យស្អាតបានទេថែងតិចលាវតិចយួនតិចយើងតែឃើញទេ កណា ភាសានោះភាសាអមនុស្សហើយមនុស្សធនទាបហើយហ្នឹងនិយាយភាសាហ្នឹងពួកអនាថាពួកអនាធបត័យហើយណានិយាយភាសាហ្នឹងភាសាបីសាជីនេះនិយាយនិយាយសំស្ក្រឹតបន្តិចថៃបន្តិចលាវបន្តិចនិយាយចូលគ្នាអញ្ចឹងស្ដាប់នេះបានទេបានមកធ្លាប់ឆ្លប់គេបង្រៀនស្ដាប់អញ្ចឹងបានដែរហ្នឹងទេពពូហ្នឹងវាអត់មានដូចថាយើងតែអត់មានតួអក្សរទេ កណា អាហ្នឹងណា កណា អាស្រ័យអញ្ចឹងតែបើចង់និយាយខ្មែរថៃមកវានៅដីខ្មែរមកយកហើយទៀតតនៅមុនយើងទៀតនោះខ្លះ3 4 5 1ឆ្នាំមកហើយមែនទេយើងឲ្យស្គាល់អ្នកកាប់ភ័យអ្នកកាប់ភ័យដល់មិនមែនកាប់ផាំងផាំងទេឈួចនេះឈួចនោះ កណាសូ សិនហើយអត់ហើយ ដា ហើយពួកនឹងបានអញ្ចឹងផងអាលម ចាញ់បោកហើយកាប់រិក នេះពួកហ្នឹងពួកមានអ្នកអញ្ចឹងអ្នកណាព្រមតាមគឺរួចខ្លួនហើយសោកហើយបិចបងធំអញ្ចឹងណាលោកឥឡូវស្មាសួរចិត្តយើងទាំងអស់គ្នាបើយើងធ្វើចោលយើងត្រូវការអ្នកស្រឡាញ់អត់តែតាបពួកអត់ ចាប់ ចោលក៏ត្រូវការអ្នកស្រឡាញ់ត្រូវការបពួកដែរតានុនដូចគ្នាអញ្ចឹងណាស់តែយើងមិនអណប់គេតាតែគ្រាន់តែយើងអណប់ឯណាបើយើងដល់នៅប្រតនត្រ័យដែរហ្នឹងហើយតែបើឲ្យឲ្យគេធម្មទានទៅតែអត់ទេពេលខ្លះអត់ផងអត់អត់ចង់តាមនោះពួកហ្នឹង គេគេគាស់ភ្នំនៅភ្នំស្រង់គេធ្វើរៀបអាងទឹកមួយផាប៉ិនកង់អតីហើយគេហៅនាគពីភ្នំនោះមកនៅលេងហ្នឹងអញ្ចឹងមកតាមគេដែរមកគេយកភ្នំអស់ ជឿខ្លាំងចឹងណែបែកចាញ់បោកគេអញ្ចឹងមែនពីតែ មកចាញ់នឹកណា ពេលលោកកំណើតមនុស្សជាឧត្តមមកកំណើតព្រំក៏ទៅពីមនុស្សពួកនោះក៏ទៅពីមនុស្សអ្វីដែលគាត់បានជាមនុស្សបើសិនជាព្រំខ្លាំងជាងពពុទ្ធតែត្រាស់នៅក្នុងព្រំមលោកវែងវែងទៀតត្រាស់មកឋានឯនោះទេគ្រាន់តែមនុស្សយើងជាឧត្តមសត្វណាតែគ្រាន់តែថាសាងល្អបានប៉ុណ្ណាអាហ្នឹងជាប្រយោជន៍ហើយប៉ុន្តែពួកហ្នឹងគ្នាមានមែនអញ្ចឹងណាលោកគ្រាន់តែថា ពីថានេះវាឆោតអញ្ចឹងដែរបុណ្យគ្នាវាខ្សោយអញ្ចឹង កណាព្រះអង្គ តែទេវតាធំធំលោកមិនទេមិនទេហើយលោកមិនអាស្រ័យនៅក្បែរមនុស្សពេកទេតែមានណែបុណ្យខ្ពស់ខ្ពស់លោករវែងចេញវិស័យឆ្ងាយឆ្ងាយទីមនុស្សឆ្ងាយឆ្ងាយទីមនុស្ស ពេលព្រះអង្គមុនចូលព្រៃហ្នឹងព្រះអង្គចម្រើនកម្មដ្ឋានអីដែរឬមួយក៏ទៅដល់ អឺក្នុងត្រីអ្វីដែលធំបំផុតត្រូវចេះស្នេហ៍ស្នេហ៍អីមហាស្នេហ៍គឺមេត្តា កណា មិនមានអាហ្នឹងគឺពិបាករស់នៅណាស់ កណាព្រះអង្គ ដូចថាឥឡូវដូចជាក្រុមលោកមកអញ្ចឹងទៅមានទេវកន្ធប់ជាញាតិខ្លះជាសហធម្មិកៈអ្នកទ្រទ្រង់ខ្លះមកតាមថែរក្សាឲ្យមេត្តាដល់គ្នាអញ្ចឹងទៅ កណា ពួកទេវតាខ្លះពួកយក្សខ្លះហើយនៅក្នុងព្រៃហ្នឹងយើងរមែងសំដែនយើងត្រូវឆ្លាត កណា តែបើសំដែនថាអំណាចដែនដែលខ្ញុំនៅនេះ50ម៉ែត្រ4ជ្រុងមនុស្សកាយក្តីអមនុស្សកាយក្តីសត្វកាយក្តីកុំបីបៀតបៀនឡើយផ្សាយមេត្តារាប់ចាប់វិបូរគ្នាតសិននាបីទៅបាធុតរដ្ឋៈពួកគ្រុឌពួកនាគពួកកន្ធប់ពួកកំហ្វនពួកអសរជាញាតិមច្ឆាទិដ្ឋិក្តីសមាទិដ្ឋិក្តីសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យទៅតតទៅទៅដល់ឯណាចេះស្នេហ៍ហ្នឹងបានរួច ណា ស្នេហ៍ហ្នឹងគឺមហាមេត្តាហ្នឹងណាអាចបាច់ស្នេហ៍ហើយហើយបើពួកហ្នឹងទៅតាមថែយើងហើយបើយើងមើលឃើញទៅណាដូចក្បួនសេនាហែហោមអញ្ចឹងហើយបើអត់ពួកហ្នឹងទេណាពិបាក កណា ពិបាកមិនសัตว์វាអត់ស្គាល់លោកទេឥឡូវយើងនិយាយមួយម៉ាត់តែសម័យពុទ្ធកាលមានភិក្ខុអង្គខ្លះលោកខ្លាស៊ីតែ កណា លោកជាអនាគីនីផងណាខ្លាវាខំស៊ីតែដល់ពេលលោកចម្រើនទៅស៊ីទៅដល់ដាច់ជីវិតព្រះរហន្តដែរ កណា វាអត់បើសัตว์វាដឹងវាតែគឺអាស្រ័យដោយមេត្តាឲ្យពួកនឹងតាមថែបើអត់មានអ្នកអានឹងតាមថែពិបាកពិបាកពិបាកដូចនៅក្នុងព្រៃណាហើយពួកហ្នឹងទំនុកបំរុងយើងដែរដោយកសែ4ហ្នឹងគឺមិនសបបោទេតែក៏មិនលំបាកលំបាកទេញសួរថាមកពីអីវារិទ្ធរបស់វិស័យរបស់គេនោះវាបាក់ស្មានណាតើគេជួយយើងហើយដូចជាអ្នកសច្ចាំងបងបត់នោះបើឲ្យថាជាអមនុស្សអាត្មាមិនទាន់ឯកភាពទេ កណា អាចជាមនុស្សតែជាមនុស្សដែលសម្បូរដោយមុន កណា ដោយថាក្មេងយើងនៅទីក្រុងភ្នំពេញអាយុ3ឆ្នាំចូលសាលាអន្តរជាតិគឺចេះអង់គ្លេសរូហើយ10ឆ្នាំ20ឆ្នាំហ្នឹងគឺអង់គ្លេសប្រកែណាស់ កណា ហើយអ្នកសច្ចាំងបងបត់នឹងពួកហ្នឹងបើសិនជាគេកើតធ្វើអាយុ3 4ឆ្នាំក្មេងហ្នឹងគេបរៀនមុនហើយអញ្ចឹងតម្រាំតែអាយុ20មុននឹងប្រកែបណ្ណាទៅហើយអ្នកក្នុងព្រៃ កណា ព្រោះឯបីបានថាមិនមែនជាអមនុស្សមានផ្ទះមានប្រពន្ធមានកូនមានសមោលអាស្រ័យអាហារដោយការរដែរការចិញ្ចឹមជីវិតដែរត្រង់តែថាភូមិស្រុកគេហ្នឹងបើគេមិននាំឲ្យនារសាគេនាំយើងមកចូលទេរកអត់ឃើញទេបាទនេះ កណា តែរមឃើញដោយសារអីដោយសារមុនហ្នឹងតែមកធ្លាប់យឺអញ្ចឹងហើយមុនគេប្រកែណាមុនគេហ្នឹងហើយណែដល់គេមាននាសរសើរឲ្យនាំមកថាឥឡូវដូចគុណណែលោកតាលោកយាយមុនអត់ទទួលចង្ហាន់អីចឹងទៅគេនាំតាមផ្លែតចូលភូមិគេមនុស្សម្នាហ្នឹងគឺមានសាលាមានគ្រូគេបង្រៀនអីមកត្រូវគ្រាន់តែថាគេបន្ទើធ្វើតែពីស្លឹកតំបន់ខ្លះប្រក់ស្លឹកខុននីតំបន់ខ្លះប្រក់ស្លឹកចាតំបន់ខ្លះប្រក់ស្លឹកកសែងតំបន់ខ្លះប្រក់ស្លឹកណែទ្រាំងដំបងយល់ណា កណា ហើយអញ្ចឹងបិទបិទចិត្តអញ្ចឹងផ្ទះគេម៉ូតអញ្ចឹងហើយបិទទ្វារមុខគេចេញតែទ្វារក្រោយទេមិនដឹងថាមូលហេតុអីទេណាមិនបានសួរនាំគេដែរ ហើយមានសមោនអីទូទៅគ្រាន់តែថាអើបើគេចង់បានថ្ងៃហ្នឹងគេចង់បានត្រីគេសួរគ្នាអើយើងទៅយកត្រីនេះត្រីនោះដូចលោកគ្រូថាខ្ញុំចង់បានត្រីតួយកបានសណាញ់យកមកសណាញ់នេះ ណា លោកនេះថាខ្ញុំចង់បានត្រីខ្សានខ្ញុំយកតែមកសណាញ់ទេតែដល់គេបង់មកសណាញ់ម្នាក់ទេលោកគេនោះជាប់ត្រីក្រាញ់ដោះចោលទាំងអស់មកវិញទៅទេហើយបើជាប់ត្រីតួដែលថាពីផ្ទះហ្នឹងបានយកមក សម្រាប់សាសញ្ចា ចឹងហើយគេអាហ្នឹងធំធំហើយប្រកាន់ប្រកាន់ធរដែលជាជាច្បាប់របស់គេហ្នឹងហ៎ហ្នឹងហើយឯលោកនេះបើបានបង់មកសណាញ់ហ្នឹងបានត្រីដូចដូចបំណងថាពីផ្ទះហ្នឹងទៅក៏យកមកបើមិនបានក៏ដោះចេញទៅវិញអស់ហើយដើរមកផ្ទះមក ណា កាប់កោះស្លឹកបាសស្លឹកម្ទេសភៃស្លឹកអីខ្នុរភៃខ្នុរអីហ្នឹងស្លហូបអីកូនចៅហ្នឹងទៅ ណា តើថាគេមិនខ្វាយខ្វល់យើងទេគេខ្វាយខ្វល់យើងទេអាស្រ័យនឹងមនុស្សដែរយូរយូរចុះមកម្ដងតែយើងមើលមិនដឹងមើលមិនដាច់ថាគេទេណាហើយទេវតាអស់លោកអមនុស្សក្តីមនុស្សដែលមានគុណធម៌ក្តីមកទូមានមនុស្សអត់ដែលមកល្អទេមកធ្វើសភាពលខិលខាដូចមានក្នុងពជាដកមួយមុនដែលទេវតាត្រូវបង្អោនភ្លៀងសត្រាវុធមកកំទេចនគរនោះហ្នឹងហើយគឺទេវតាគាត់មកនិមិត្តខ្លួនជាតាចាស់បដើឆ្កែសង្គមមួយមកសុំបាយទីតាមផ្ទះអ្នកណាមានមេត្តាធម៌សង្គ្រោះគាត់ប្រាប់ ណា ប្រាប់ថា7ថ្ងៃទៀតណែនគរនឹងវិនិច្ឆ័យឲ្យសពចេះចេញឲ្យផុតទៅ ខិន អ្នកណាអត់ទៅគាត់អត់ទៅអត់ប្រាប់ទៅយើងសិក្សាឬសូត្រទៅអិនព្រាមក្តីទេវព្រាមក្តីដែលមកនិមិត្តខ្លួនមិនដែលនិមិត្តខ្លួនធ្វើអ្នកគ្រាន់បើមកទេកិលខៈណាស់អញ្ចឹងមិនដែរមានលោកមួយលោកផ្ដាំថាតិគុណឯតិគុណចុះទៅក្រោមវិញខ្ញុំសូមផ្ដាំទៅមនុស្សឲ្យក្រោមផងថាបើឃើញអ្នកសុំទានស្មងទូរគុតយាចកបើមិនបានដាក់ទានអាស្រ័យអីដោយពាក្យផ្អែមពិសាទេកុំតែ ពោលពាក្យក្រោតក្រៀតបាក់គ្នាកុំទៅប្រមាថអ្នកងាយព្រោះជួនកាលពួកខ្ញុំមិនលើទៅចង់ដឹងថាមនុស្សឲ្យក្រោមមានគុណធម៌បានប៉ុណ្ណាហើយមានសេចក្តីសន្តោសប៉ុណ្ណាហើយចង់ដឹងអញ្ចឹងណាគេផ្ដាំអញ្ចឹងអាត្មាមានតែពាក្យហ្នឹងទេផ្ដាំតគ្នាថាបើអ្នកណាដែលអន់ថោកជាងយើងបើមិនបានសង្គ្រោះគ្នាដោយធម៌កហធម៌ដោយធម៌មេត្តាទេសូមឲ្យណែកុំមានសេចក្តីប្រមាថអ្នកងាយអី ព្រោះគ្មានលើលោកនេះគ្មាននរណាចង់ក្រចង់លំបាកទេតែវិស័យរបស់កម្មវាសុខសាកមកឲ្យអញ្ចឹងមានដៃមានជើងដែរមិនក៏មិនធ្វើអ្នកមានចូលលោកខ្លួនឯងវាក៏មិនធ្វើអ្នកមានហ្មងតែតែបែរថាឲ្យគ្នាកាកម្មវិស័យវិសិសៈមកអញ្ចឹងរូបរាងរបស់យើងកើតមកអាស្រ័យដោយតួកម្មវាវិចិត្រតាក់តែងគោះវាឆ្លាក់ក្បាច់មកល្អណាស់កើតមកបកែកមិនបានទេបើលោកចង់បកែកទៅចាក់ច្រមុះចាក់អីយ៉ាងម៉េចយ៉ាងណា ក៏វានៅតែមិនបានដូចកម្មវិស័យសិសៈមកអញ្ចឹងត្រូវប្រយ័ត្នអញ្ចឹងកុំឲ្យមានការប្រមាថ